តិចពេកហ្នឹងតិចតែ3ពេលអីបាទអាហ្នឹងគេឲ្យផឹក3ពេលព្រឹកថ្ងៃត្រង់ថ្ងៃនឹងល្ងាចគេឲ្យញ៉ាំ3ពេលហើយមិនមែនញ៉ាំភ្លាមទៅវាបើកភ្លាមទេទេបាទ couple day បាទពីកាប់ order យើងញ៉ាំរាល់ថ្ងៃ3ថ្ងៃ4ថ្ងៃទៅបានណា system នឹងវា read ទៅបាទវា work ទៀតណាបាទគេថាត្រឹមចូលទៅ video នឹងខ្ញុំចាំនិយាយតែខ្លះអត់ទេអត់តែកំតាន់និយាយចាំហុងទុំល្អជាងគេហើយនឹងស្វាយទុំ